មកបើថាចង់បិទចក្រានអត់ចង់ធ្វើម្ហូបអីល្ងាចឡើងនេះមកសាកកតុយជ្រូកបំពងទាំងអស់គ្នាប្លែកមែនតើសម្រាប់ខ្ញុំព្រោះដោយសារធ្លាប់ញ៉ាំតែរបៀបអាំងណាដល់ពេលគេយកមកបំពងស្រួយស្រួយបែបនេះមួយយ៉ាងរបស់គេដែរហើយទីតាំងរបស់គាត់គឺនៅម្ដុំចកាដូងអញ្ចឹងអ្នកខាងចកាដូងសបួរមាសអីផ្សេងផ្សេងហ្នឹងគឺអាចមកទិញបានទីតាំងរបស់គាត់ហ្នឹងណាចាំខ្ញុំដាក់ទីតាំងលម្អិតក្នុង comment បន្ថែមនេះហើយរបៀបកតុយជ្រូករបស់គាត់គឺលក់ចាប់ពី10000ឡើងទៅតែបើសិនជាយើងចង់ទិញជាលក្ខណៈ1គីឡូក៏បានដែរ1គីឡូ60000អញ្ចឹងណាកន្លះគីឡូអីតាមហ្នឹងអញ្ចឹងទៅហើយពេលញ៉ាំទៅគឺអត់មានឆ្អេះឆ្អាបអីទេគឺរបៀបវាស្រួយឆ្ងាញ់ណាហើយវាប្លែកមាត់តែម្ដងហើយគាត់មានលក្ខណៈផ្ទាប់ជាមួយនឹងបន្លែស្រស់ស្រស់ណាលក់ហ្នឹងហើយជាមួយនឹងទឹកត្រីកោះកុងរបស់គាត់ហ្នឹងហើយសម្រាប់ម៉ោងបើកលក់របស់គាត់គឺចាប់ផ្ដើមមានហ្នឹងចាប់ពីម៉ោង4រសៀលឡើងទៅអញ្ចឹងខ្ទង់ម៉ោង9អីហ្នឹងឯងគឺអស់ហើយអញ្ចឹងបើថាចង់ប្រលត់ចក្រានខ្ជិលចង់ធ្វើម្ហូបឬមួយក៏ជាពិសេសអ្នកដែលគាត់របៀបថាត្រូវជាមួយនឹងឡាប់យេណារកគ្រឿងក្លែមអីអ្នកទាំងអស់គ្នាអាចមកទិញបានជាមួយនឹងកតុយជ្រូកបំពងនេះស្រួយឆ្ងាញ់ម្យ៉ាងជាមួយនឹងបន្លែរបស់គាត់មានតសក់មានអីផ្សេងផ្សេងហើយជាមួយនឹងទឹកត្រីបកកងរបស់គាត់ហ្នឹងអញ្ចឹង10000ក៏គាត់លក់ដែរមកប្រអប់ណាអញ្ចឹងអាចទៅទិញបានទីតាំងរបស់គាត់ដូចខ្ញុំបញ្ជាក់ពីដើមអញ្ចឹងគឺនៅម្ដុំចកាដូងអញ្ចឹងសម្រាប់លេខទូរស័ព្ទតំណតំណងបន្ថែមហើយទីតាំងលម្អិតផ្សេងផ្សេងផែនទីលម្អិតចាំខ្ញុំដាក់នៅក្នុង comment បន្ថែមជូនអ្នកទាំងអស់គ្នាទៀតនិយាយទៅបើនិយាយឲ្យស្រួលស្រាប់អ្នកស្គាល់ Starbucks នៅម្ដុំចកាដូងស្គាល់ឯនៅទល់មុខនឹងឯងហើយគាត់លក់ចាប់ពីម៉ោង4រសៀលឡើងទៅរហូតដល់ម៉ោង9យប់ហើយសម្រាប់មុខម្ហូបអញ្ចឹងអញ្ចឹងអូយនិយាយថាគ្រឿងក្លែមត្រូវមែនតែនហ្មងអញ្ចឹងបើថាសៅរ៍អាទិត្យអីចង់ជួបជុំគ្នាអីចឹងណាអាចទៅទិញគាត់បានអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេណាគេជាមួយឡៃហ្នឹងខ្លះជួយប្រាប់ខ្ញុំផងអរគុណ។